ពីមុនបើគ្មានក្របីទេកសិករខ្មែរយើងប្រហែលជាធ្វើស្រែពិបាកខ្លាំងណាស់សត្វក្របីមិនត្រឹមតែជាសត្វអូសនង្គ័លប៉ុណ្ណោះទេ តែវាជាមិត្តដ៏ស្មោះត្រង់របស់អ្នកស្រែជាច្រើនជំនិនកម្លាំងរបស់វាអាចជួយភ្ជួរស្រែអូសរទេះនិងដឹករបស់ធ្ងន់ធ្ងរបានយ៉ាងអស្ចារ្យសម្រាប់ប្រជាជនខ្មែរក្របីគឺដូចជាទ្រព្យសម្បត្តិមួយនៅក្នុងផ្ទះពេលមានក្របីគ្រួសារអាចធ្វើស្រែបានលឿនហើយលាមករបស់វាក៏អាចយកទៅធ្វើជាជីធម្មជាតិបានទៀត មិនតែប៉ុណ្ណោះក្របីក៏ជាផ្នែកមួយនៃវប្បធម៌ខ្មែរតាំងពីសម័យបុរាណរហូតមានការប្រណាំងក្របីនិងរូបភាពក្របីនៅតាមវាលស្រែដែលមើលទៅសាមញ្ញតែពោរពេញទៅដោយអត្ថន័យសត្វមួយនេះមើលទៅស្ងៀមស្ងាត់តែបានជួយជីវិតមនុស្សរាប់លាននាក់កន្លងមកហើយអូអារីអើតមើលកកងិកងក់ពីនេះឯងហើយជាតិទៅកណោះ ដើររដាញ់ទេណោះ។